ជាកីឡាករនៅក្នុងក្លឹបប្រដាល់អេកផាផាន់លូលូស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុនថៃមកពីខេត្តបូរីរំព្យាករណ៍អេកផាផាន់ទេពផាយ៉ាក់អេកផាផាន់ឥឡូវយើងមកទស្សនាទឹកទី1រវាងសួនចន្ទនីនិងទេពផាយ៉ាក់មើលទៅមួយទំលល្អណាស់ដេតប្រយ៉ាងបាទអ្នកបដាលមកពីខេត្តបរិរមក្លឹបរបស់គាត់គឺនៅក្លឹបអេកផាផាន់ទេប៉ុន្តែអ្នកបដាលនេះគឺមានដើមកំណើតនៅបរិរមបើសាច់ជារបស់គាត់គឺឡើងបូតអស់ខ្លាញ់លីងតែមកបានសល់តែសាច់ដុំនឹងលវៀមពេញខ្លួនចាប់ជើងដល់ទាត់ឆ្វេងរបស់សួនចន្ទនីដេតប្រយ៉ាងបាទរក្សាទឹកមុខស្មើព្រោះនេះគឺជាការមកប្រកួតនៅស្រុកខ្មែរលើកដំបូងបាទចឹងគាត់ត្រូវការគិតច្រើនតិចឲ្យដូចអ្នកមុននេះអ្នកមុនដឹងហើយគាត់ក្រោមពីដេតប្រយ័កមានតែ3ទឹកទេមានតែ3ទឹកទេអ្នកជួយពីដេតប្រយ័កសួនចាំនេះគឺមានព្រៀងត្រង់កម្ពស់ហើយសួនចាំនេះក៏បង្ការដែរនៅក្នុងការប្រើជើងរបស់ខ្លួនមិនថាការទាត់ឬក៏ការប្រើជង្គង់ទេទឹកឆ្វេងរបស់សួនចាំនេះដេតប្រយ័កគឺគាត់ដើរទួថយមួយមួយឆ្វេងស្ដាប់ទុតតាមតាមពីដេតប្រយ័កអាយ៉ាជួនចាន់នេះមួយជាកែខោលៀនដាតដេកលឹកបត់លឹកកោរឿងសាបត់បាសអ្នករៀងខ្លាំងបាទរាក់ទៅរឿយរឿយពីជួនចាន់នេះអូយសាច់ល្អម្ល៉េះបាទសាច់ល្អណាស់បាត់ក្រាមពីដេតប្រយ័កជួនចាន់នេះតរិចឆ្វេងទុតឆ្វេងកោទុតតាមសងវិញដែរទៅហើយនឹងមកអត់បញ្ហាទាត់ស្ដាំដល់ទៀតបាត់ប្រកែងរបស់សួនចន្ទនីតបោមរៀបខ្លួនទាញមករៀបខ្លួនកែងឆ្វេងរੂរបស់សួនចន្ទនីដេតប្រយ័ត្នជាយឹមរឹកជង្គង់សួនចន្ទនីជង្គង់សួនចន្ទនីអើយបីជង្គង់អើយបីឡោណាបីជង្គង់មិនមែនចាក់ខ្លួនទេចាក់ចូលដល់មុខតែម្ដងធ្វើឲ្យដេតប្រយ័ត្នគប់មុខរបស់ខ្លួនស្រងល់យ៉ាងខ្លាំងជឺយ៉ាងខ្លាំងដើមលុយ4លៀនរៀលទៅហើយនៅពេលដែលបត់មកកែងហើយប្រយ័ត្នពេលកុំជាយឹមសម្រុកទៅបត់មកកែងទៀតនៅពេលដែលសកតកោចូលក្រោមតពេលដែលកូនសកតឲ្យមើលទាញឲ្យឆ្វេងដាក់សឹកមួយរៀងសកលញាច់ពួកទៀតអូយផ្លោមបាទចាំកណ្ដាលដើមទ្រូងដល់អាទី3លើកឲ្យដល់មុខនឹងបដ ாய் បាទពេញល្អណាស់ឥឡូវយើងមើលប្រកជំនៀងនេះម្ដងបាទនៅពេលដែលបូតមកកាយសិនបូតមកកាយសកតមុខចោលបាទសកតមុខចោលហើយក៏សញ្ញាមួយអត់ទាន់ដល់មុខទេទៅស្ទូទៅឡើយទាញមកចាក់មួយទៀតមុខកណ្ដាលធ្លាក់ចុចលើកនេះញាច់អូយបាទនៅក្នុងលើសង្វៀនការប្រកួតគឺគាត់មានវិធីរបស់គាត់គឺទៅទប់ទៅត្រទៅបេះទៅញែកនេះគឺបានទាន់ហេតុការណ៍បាទងាយឲ្យមានខុសគងលើការថែបថយកីឡាករបានទេឥឡូវយើងមើលតែម្ដងបាទទឹកទី1វគ្គប្រិយប្រត់អ្នកឈ្នះបាន4លានអ្នកចាញ់បាន2លានបូកផ្លាជាបកលជាភេទណយឌួងចៃផលរបស់ថៃមុននេះបន្តិចភេទណយបានទទួលជ័យជម្នះដោយមន្តឯកឆាន់លើគីមបូរ៉ាបាទដែលធ្វើឲ្យបងប្អូនខ្លះក៏អត់សូវសប្បាយចិត្តព្រោះគាត់ឆ្លាញ់គីមបូរ៉ាច្រើនបាទប៉ុន្តែនេះគឺគណៈចៅក្រមបាទលោកអ្នកដាក់បន្ទុកឯសួតចាននេះមិនពិបាកទេនៅក្នុងការផ្ដួលកីឡាករប្រយ័កទេបាទដេតប្រយ័កទេ
ដែលធ្វើឲ្យសួតចានីសម្រាប់យូហើយគាត់ទៅជ្រះតាមតឹកចឹងក៏កំឡុងគាត់សល់ពេញច្រើនមើលតែកពោះកពោះសួតចានីរៀងខ្ពស់ជាងបន្តិចតែប្រភេទនោះនេះក្រាស់ជាងបន្តិចវិញទុតជើងក្រោមពីសួតចានីទៅលើភេទដ ாய் ភេទដ ாய் មុននេះត្រូវច្រើនហើយពេលប៉ះពីបុរានៅពេលដែលពីបុរាវៃវៃមុខទឹកមួយទៅបាទទុតញ៉ាំទេអាយ៉ាបាញ់ជើងអីនេះចាំងចង្អល់ឡើយមិនដឹងទេសួតចានីដើរទៅបេះមួយមួយអ្នកធ្វើអាយ៉យភេទដ ாய் ដួងចៃផោសង្អល់ហើយសង្អល់ហើយបាទប៉ះអ្នកលេងផ្លែមកចាក់ទុតជើងក្រោមសង្អល់ហើយទុតជើងក្រោមទុតជើងក្រោមអាយ៉យភេទដ ாய் ទៅពេលដល់ទទួលស្គាល់ថាគាត់ចុកចាប់ច្រើនរបួសក្បាលផងរបួសមុខផងហើយកម្លាំងក៏អស់ច្រើនដែរដោយសារតែប្រគួតជាមួយពីបុរាណប្រើអស់ច្រើនពេកគាត់ឆ្វេងបាត់កែឆ្វេងពីជួនចាលីបាត់កែស្ដាប់តែពេលដល់ស្ទូរត់តែម្ដងស្ទូរត់រំដោះខ្លួនឥឡូវនេះទ្រាំផុតទឹកមួយហើយអ្នកចិត្តចិត្តច្រើនដែលយើងទស្សនាទឹកពីបន្តទៀតរមៀងសួនចានីបង្គោលក្រហមនិងភេទដ ாய் ដួងចៃផោបង្គោលខៀវដាច់ព្រាត់ដណ្ដើមប្រាក់លៀនគោជុលបាទចាំសួនចានីមិនជាការបរំច្រើនទេចាប់ជើងបៃកែតាមទៅទៀតទុតកាត់ពីភេទដ ாய் ដែលសួនចានីនៅតែកំឡុងដើរទៅមុខដដែលទុតឆ្វេងទុតឆ្វេងទៅវិញអាយ៉ាភេទដ ாய் នឹងសម្រួលកំមូលកំឡុងកំហៃរបស់ខ្លួនបានល្អវាយទៅទុតមកទុតទៅទុតមកចាប់ជើងម្នាក់ទុតមកវិញទៀតផងអូយឡើងរជួយខ្លួនបាញ់ទឹកខ្ចាយសួនចានីដើរចូលតាមចង្វាក់របស់ខ្លួនពេលដល់ទុតចេញបាត់កែងពីសួនចានីពេលដល់ក៏ស្រុតទៅតែម្ដងអញ្ញាកណ្ដាលរួមសិនអត់បានទេក៏មើលសភាពនេះគឺធ្ងន់ធ្ងរណាស់បាទបាត់កែងនេះគឺថាប្រុសស្រីភ្នែកប្រុសស្រីភ្នែកបានដល់ធំណាស់ចេះពេកយកមកមើលបាទទុតមកជើងបើដោះខ្លួនចាញ់តិចបាទច្រឡោទាត់មួយចាប់បាត់កែងភឹបបាទបាត់បោតបោតនឹងតោងតាជាខាងក្រោមបាទបាត់បោតនឹងតោងតាជាខាងក្រោមក៏ពេលដល់ស្រុតទៅតែម្ដងដូច្នេះបើចង់បាត់លាវម្លេះសួនយ៉ាងនេះប្រើពេលតែ3ទឹកទេដើម្បីផ្ដួលថ្ងៃឲ្យសន្លប់